អូមុនខ្លាំងតែជេយកចិត្តទុកដាក់មួយបាទបងញ៉ាំមិនស្អីណាអត់ប្រាប់ហើយបាទពេលបងមានបងក៏ឲ្យដឹងដែរអត់ទេនិយាយថាបងស្គាល់ក៏បងប្រាប់អូនដែរមិនថាឲ្យដឹងអូនដែរសាទរពុនខ្លាញ់មកទៅណានឹងផ្ទះមើលថែមាត់ទីបងយ៉ាត់ឆ្កែលួច